បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការបើក Super Chat ដែលវីដេអូមុនបងប្អូនដឹងហើយពាក់ព័ន្ធនឹងការបើកនៅ Membership បាទឥឡូវនេះគឺ Channel សមាគមកម្ពុជាមានបង្ហាញមួយទៀតគឺ Membership បាទ Membership គឺមានអត្ថប្រយោជន៍ច្រើននៅពេលដែលបងប្អូនមានលក្ខណៈបែប Training បាទជាទូទៅគឺយើងបងប្រចាំខែដើម្បីទទួលបាននៅមេរៀនក៏ជាចំណេះដឹងសំខាន់បាទនិយាយទៅគឺល្អចំពោះ membership នេះបាទរៀនក្រៅប្រទេសបាទបងប្អូនបាទហើយឥឡូវនេះគឺខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការបើក Super Chat ទៀតហើយជាក់ណា membership នេះបើសិនជាបងប្អូនប្រើ VPN ទើបមើលឃើញទលំទលាជាងហ្នឹងបាទដោយសារយើងនៅកម្ពុជាយើងអត់អាចមើលឃើញទេជាមួយ membership បាទដែលពាក្យថា join បាទមានពាក្យ join កន្លែងហ្នឹងណាបាទឥឡូវនេះខ្ញុំចាប់ផ្ដើមចូលទៅកាន់ channel របស់ខ្ញុំបើក Super Chat មួយទៀតបាទ Super Chat នេះក៏មានអត្ថប្រយោជន៍ដែរដែលយើងអាចទទួល donate មកពីក្រៅប្រទេសបានតាមរយៈ Messenger Live Chat បងប្អូនណាគេហៅថា sticker chat បាទ sticker chat អញ្ចឹងគឺយើងទទួលបានប្រាក់ថែមទៀតបាទឥឡូវនេះ channel យើង monetize ជាមួយនឹង membership ត្រូវបានបើកបាទត្រូវបានបើកហើយ complete set អស់ហើយគឺយើងអាចទទួលបានចំណូលពី membership បើសិនជាគាត់ពេញចិត្តគាត់ donate ឥឡូវនេះគឺចាប់ផ្ដើមការបើកនៅ Super Chat មួយទៀតបាទនេះ Super Chat បាទតែប៉ុណ្្នឹងហើយជាមួយនឹងការ Super Chat sticker បាទឥឡូវខ្ញុំបើក Super Chat បើកហើយ sticker chat មួយទៀតបាទតែប៉ុណ្្នឹងទេគឺបងប្អូនអាចទទួលបាន donate ហើយបងប្អូនណាអាចទទួលបាន donate ជាឧទាហរណ៍ខ្ញុំបង្ហាញនៅក្នុង channel របស់ខ្ញុំដែលបានទទួល donate មកតាមរយៈ Super Chat បាទឥឡូវបងប្អូនឃើញជាមួយនឹង monetization ហើយយើងចូលមកកាន់កន្លែងវាថា Super Chat បាទនេះជាប្រាក់ដែលខ្ញុំទទួលបានតាមរយៈ Super Chat បងប្អូនឃើញទេបាទចំពោះ membership ខ្ញុំទទួលអត់ទាន់បានទេប៉ុន្តែ Super Chat ខ្ញុំទទួលបានហើយដែលផ្ញើលក្ខណៈជាទឹកប្រាក់មកតែម្ដងបងប្អូនឃើញគឺមកពីប្រទេសកូរ៉េបាទនេះហើយដែលអត្ថប្រយោជន៍ដែលយើងធ្វើការបើក Super Chat បាទអរគុណវីដេអូនេះខ្លីទេបងប្អូនគ្រាន់តែប៉ុណ្្នឹងគឺបើកបានហើយបងប្អូនអាចទទួលបានទឹកប្រាក់មកពីរយៈការមើលវីដេអូយើងមកពីក្រៅប្រទេសបាទអរគុណជួបគ្នាវីដេអូក្រោយហើយជូនពរបងប្អូនទទួលបានទឹកប្រាក់ដែលបងប្អូនព្យាយាមផលិតវីដេអូចែករំលែកល្អបើសិនជាបងប្អូនខ្មែរយើងឬក៏បរទេសគាត់ពេញចិត្តគាត់នឹង donate មកបងប្អូនតាមរយៈ Super Chat ឬក៏ membership បាទអរគុណជូនពរជោគជ័យទាំងអស់គ្នា